ត្រឹមតែពូកែមិនគ្រប់គ្រាន់ទេនាសម័យបច្ចុប្បន្ននេះយើងតែងតែដឹងឮជាប្រចាំថាគ្រប់វិស័យផ្សេងៗសុទ្ធតែទាមទារចង់បានមនុស្សមានសម្បត្តិមានសមត្ថភាពបុគ្គលប្រភេទនេះអាចគិតនិងដោះស្រាយបញ្ហាឬក៏ចាត់ចែងស្ថានភាពផ្សេងៗបានដោយងាយស្រួលសម្រាប់ពួកគេទាំងនោះរឿងលំបាកក៏ខ្លាយទៅជាងាយស្រួលប៉ុន្តែតាមស្ថានភាពជាក់ស្ដែងសួរថាតើយើងពិតជាចាំបាច់ត្រូវការបុគ្គលប្រភេទនេះមែនឬហើយថាតើបុគ្គលប្រភេទនេះគួរតែទទួលជោគជ័យគ្រប់គ្រប់គ្នាពិតមែនឬនៅក្នុងសង្គមជាក់ស្ដែងយើងតែងតែមើលឃើញនិងព្រមទទួលស្គាល់ថាមានបុគ្គលពោពេញទៅដោយសមត្ថភាពប៉ុន្តែបើជាប្រព្រឹត្តអំពើទុច្ចរិតមានមនុស្សពូកែជាច្រើនដែលខ្វះការអត់ធ្មត់ខ្វះការពូពៀព្យាយាមឬក៏មានអ្នកបិលាដែលពោពេញទៅដោយទេពកោសលប៉ុន្តែខ្វះការហ្វឹកហាត់រួមទាំងអ្នកពូកែពូកាជាច្រើនទៀតតែបរាជ័យនៅក្នុងជីវិតព្រោះតែសម្បត្តិឬក៏ភាពពូកែតាមយ៉ាងនៅមិនទាន់គ្រប់គ្រាន់នោះឯងទោះបីជាសម្បត្តិនៅលើផ្នែកណាមួយជាកត្តាសំខាន់សម្រាប់ជោគជ័យប៉ុន្តែនៅមានកត្តាចាំបាច់ផ្សេងៗទៀតដែលត្រូវយកមកបំពេញទៅលើសម្បត្តិនោះរួមមានដូចជាភាពជឿជាក់គោលដៅជាក់លាក់និងការវឹកហាត់ជាដើមសិភើត្រឹមតែពូកែមិនគ្រប់គ្រាន់ទេផ្ទុកទៅដោយគោលការណ៍សំខាន់ៗ13ប្រការផ្ដល់ជាគំនិតនិងកម្លាំងចិត្តជួយឲ្យលោកអ្នកឆ្លងផុតពីអ្វីដែលហៅថាត្រឹមតែពូកែឆ្ពោះទៅរកភាពជោគជ័យអស់ពីសក្តានុពលរបស់ខ្លួនម្យ៉ាងទៀតយើងខ្ញុំក៏សូមអរគុណប្រិយមិត្តអ្នកអានដែលជួយគាំទ្រសិភើ Mindbook របស់យើងរហូតមកដល់ពេលនេះជារួមមកសិភើត្រឹមតែពូកែមិនគ្រប់គ្រាន់ទេនឹងបញ្យលលោកអ្នកអំពីគន្លឹះសំខាន់សំខាន់ចំនួន13ដើម្បីជួយឲ្យអ្នកឈានទៅរកភាពជោគជ័យយ៉ាងខ្ពស់បំផុតគោះពីអ្វីដែលមានត្រឹមតែភាពពូកែគន្លឹះទាំងនោះរួមមានដូចជា1ភាពជឿជាក់ជួយលើកកម្ពស់ភាពពូកែរបស់អ្នក2ជំនក់ចិត្តខ្លាំងក្លាជួយជំរុញនូវភាពពូកែរបស់អ្នក3ការចាប់ផ្ដើមប្រតិបត្តិជួយឲ្យភាពពូកែរបស់អ្នកបានធ្វើការ4ការមានគោលដៅជាក់លាក់ជួយតម្រង់ទិសភាពពូកែរបស់អ្នក5ការត្រៀមខ្លួនបានល្អជួយឲ្យភាពពូកែរបស់អ្នកស្ថិតនៅចំទីតាំងល្អ6ការហ្វឹកហាត់ជួយឲ្យភាពពូកែរបស់អ្នកកាន់តែមុតស្រួច7ការមិនចុះញោមជួយរក្សាភាពពូកែរបស់អ្នកឲ្យនៅគង់វង្សតទៅមុខ8សេចក្តីក្លាហានជួយឲ្យភាពពូកែរបស់អ្នកបានទទួលការពិសោធន៍9ការស្វាស្វែងរៀនសូត្រជួយឲ្យភាពពូកែរបស់អ្នកពង្រីកព្រំដែនកាន់តែទូលំទូលាយ10អត្តចរិតល្អជួយការពារភាពពូកែរបស់អ្នក11សម្ព័ន្ធភាពជាមួយអ្នកដទៃមានឥទ្ធិពលចំពោះភាពពូកែរបស់អ្នក12ការទទួលខុសត្រូវជួយឲ្យភាពពូកែរបស់អ្នកកាន់តែរឹងមាំនិងទី13ការធ្វើជា teamwork ជួយបង្កើនភាពពូកែរបស់អ្នកឲ្យខ្លាំងក្លាទ្វេដងសៀវភៅនេះមានកម្រាស់392ទំព័រហើយប្រិយមិត្តអ្នកអានអាចស្វែងរកទិញបាននៅគ្រប់បណ្ណាគារអនឡាញនិងតូបលក់សៀវភៅនៅទូទាំងប្រទេសឬក៏អាចកម្មង់បានតាមរយៈគេហទំព័រ mindbook www.mindbook.com.kx សូមអរគុណ